ជម្រាបសួរបងប្អូនអ្នកឥឡូវយើងមកសិក្សាមេរៀនបន្តទៀតដែលផ្ដើមដោយអក្សរ C បាទយើងរៀនបង្កើតប្រយោគសន្ទនាខ្លីៗជាមួយនឹងវាក្យសព្ទដែលផ្ដើមដោយអក្សរ C ចំនួន6ពាក្យបាទស្រាប់តែតើយើងបង្កើតប្រយោគយ៉ាងម៉េចខ្លះបងប្អូននឹងសិក្សានាពេលបន្តិចទៀតនេះតោះគ្នាបាទសម្រាប់បងប្អូនដែលទើបតែចូលសិក្សាថ្មីកុំភ្លេច like video ព្រមទាំងចុចពាក្យថា subscribe ឬជាវម្នាក់មួយដើម្បីទទួលបានមេរៀនថ្មីថ្មីជាបន្តទៀតបាទសម្រាប់វាក្យសព្ទថ្ងៃនេះគឺយើងដល់តួអក្សរ C បាទអញ្ចឹងតើតាអក្សរ C យើងបង្កើតប្រយោគយ៉ាងម៉េចខ្លះអក្សរ C នៅក្នុងប្រយោគទី1នេះគឺផ្ដើមដោយអក្សរ C នេះយើងអានថា cat នេះយើងប្រែថាសត្វឆ្មាបាទ cat យើងប្រែថាសត្វឆ្មាអញ្ចឹងយើងបង្កើតជាមួយនឹងប្រយោគថា he អានេះ he យើងប្រែថាគាត់បាទ fits យើងប្រែថាចិញ្ចឹម the cat នេះដែរចិញ្ចឹមសត្វឆ្មាបាទអញ្ចឹង he feeds the cat ប្រែថាគាត់ចិញ្ចឹមសត្វឆ្មាបាទ he feeds the cat ហើយតើគាត់ចិញ្ចឹមសត្វឆ្មាបាទ fit នេះខ្ញុំប្រែថាចិញ្ចឹមក៏បានឲ្យចំណីអីក៏បានបងប្អូនបាទអញ្ចឹងឥឡូវយើងមកវាជាសព្ទបន្តទៀតផ្ដើមដោយអក្សរ C ដូចនេះគឺយើងអានថា cow នេះយើងប្រែថាសត្វគោបាទ cow សត្វគោអញ្ចឹង he feeds the cow យើងប្រែថាគាត់ឲ្យចំណីគោបាទឲ្យចំណីគោមានដូចជាយើងយកស្មៅយកអីទៅឲ្យអញ្ចឹងណាអានេះយើងបកកាត់ប្រយោគថា he feeds the cow ឬក៏ I feed the cow ប្រែថាខ្ញុំឲ្យចំណីសត្វគោឬក៏ខ្ញុំឲ្យស្មៅគោអីអញ្ចឹងណាភាសាសាមញ្ញយើងប្រើពាក្យ feeds ដូចនេះបាទហើយ fit មូលហេតុមានអេសគឺដោយសារពាក្យ he បាទ he នឹងជាសព្ទនាមដែលជាឯកវចនៈបាទអញ្ចឹងគ្រប់កិរិយាសព្ទវាត្រូវបន្ថែមអេសអញ្ចឹងបងបាទ he feeds the cow គាត់ចិញ្ចឹមសត្វគោឬក៏គាត់ឲ្យចំណីសត្វគោបាទឥឡូវយើងមកមើលពាក្យ c បន្ទាប់ទៀតគឺ c នេះ cup យើងអាន cup អញ្ចឹង he buys the cup ប្រែថាគាត់ទិញពែងបាទពែងសម្រាប់ដាក់តែសម្រាប់ដាក់កាហ្វេអញ្ចឹងណាអាហ្នឹងគឺ cup បាទបើសិនជាយើងចង់ប្រើថាខ្ញុំទិញពែងគឺយើងដាក់ខ្លីនេះ i មកបងប្អូនបាទ i buys the cup បាទខ្ញុំទិញពែងបាទប៉ុន្តែក្នុងទីនេះគឺ he buys the cup ប្រែថាគាត់ទិញពែងមកឥឡូវយើងមកមើលវាក្យសព្ទបន្តទៀតគឺ he goes camping បាទជាគ្រប់កិរិយាសព្ទដែលផ្ដើមដោយអក្សរ o ដែលផ្ដើមដោយអក្សរ o គឺយើងត្រូវបន្ថែម es
ចំពោះសព្វនាមដែលជាអេកវចនៈគឺមាន he មាន she មាន it អញ្ចឹងយើងត្រូវបន្ថែម es ទៅលើកិរិយាសព្ទណាដែលមានខាងចុងនោះជាអក្សរយើងប្រើយើងត្រូវបន្ថែម es ទៅលើកិរិយាសព្ទនឹងបាទអញ្ចឹង he goes camping ប្រែថាបោះជំរុំអញ្ចឹង go នេះប្រែថាទៅ goes យើងប្រែថាគាត់ទៅបោះជំរុំបាទ he goes camping គាត់ទៅបោះជំរុំអញ្ចឹងបងប្អូនបាទឥឡូវយើងមកមើលវាក្យសព្ទទី5វាក្យសព្ទទី5យើងអានថា grow ហ្នឹងគឺយើងប្រែថាក្អែកបាទសត្វក្អែកសម្រាប់អសរស៊ីបាទសម្រាប់អសរស៊ីនៅពេលដែលខាងចុងបាទមានន័យថាខាងចុងបន្ទាប់ពីអសរស៊ីនេះមិនមែនជាស្រៈអាយឬក៏ស្រៈអ៊ីហ្នឹងគឺយើងអាសរស៊ីនេះវាទៅជាខបានន័យថាសំឡេងវាអសរខខឬក៏ខប៉ុន្តែបើសិនជាបណ្ដាំដោយអាយគឺអាហ្នឹងទៅជាអសរs វិញបាទអសរយើងសឹកវិញណាបងប្អូនបាទហ្នឹងចាំយើងរៀនវាបន្តទៀតប៉ុន្តែសម្រាប់នេះគឺបងប្អូនយើងត្រូវដឹងថាអានេះគឺសំឡេងវា crow បាទ he saw a crow មានន័យថាគាត់បានឃើញសត្វក្អែកមួយក្បាលគាត់បានកន្លែងនេះបងប្អូនថាបានឃើញសត្វក្អែកមួយក្បាលបាទពាក្យសព្ទចុងក្រោយពាក្យសព្ទចុងក្រោយប្រាំដល់អក្សរ C ដូចគ្នាគឺយើងអានថា call យើងប្រែថាឡាន call ប្រែថាឡាន his យើងប្រែថារបស់គាត់ tries យើងប្រែថាបើក more he យើងប្រែថាគាត់អញ្ចឹង he tries his call ប្រែថាគាត់បើកឡានរបស់គាត់បាទគាត់បើកឡានរបស់គាត់He drives his car គាត់បើកឡានរបស់គាត់បាទអញ្ចឹងសម្រាប់5វាក្យសព្ទដែលផ្ដើមដោយអក្សរ C ហើយយើងយកមករៀនបង្កើតប្រយោគបងប្អូនដែលមិនទាន់បានចុចពាក្យ Subscribe ចុចពាក្យ Subscribe ឬជាវអ្នកមួយដើម្បីទទួលបានមេរៀនថ្មីៗជាបន្តទៀតបាទគណៈពេលនេះខ្ញុំបាទសូមអរគុណសូមគោរពលាបងប្អូនតាមតែនេះជួបគ្នានៅមេរៀនក្រោយជាបន្តទៀតបាទ